Hello និងសូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ការលេង Survival Minecraft របស់ខ្ញុំហើយយើងចូលមកដំបូងហ្នឹងគ្មានធ្វើអីទេក្រៅពីកាប់ឈើបន្ទាប់ពីបានឈើទាំងអស់នោះហើយយើងនឹងផលិតវាទៅធ្វើជាដុំឈើមួយរួចយើងផលិតជា crafting table បន្ទាប់មកយើងនឹងផលិត stick រួចដាក់ជាមួយនឹង pickaxe បន្ទាប់មកយើងវាយ crafting table ចេញវិញសូមបញ្ជាក់បងប្អូនទាំងអស់គ្នាខ្ញុំទៅតែ down Minecraft មកលេងដំបូងទេចឹងខ្ញុំមិនសូវដឹងពី Minecraft ប៉ុន្មាននោះទេបន្ទាប់មកយើងក៏បានមកកាប់ថ្មទុកធ្វើជារបស់ថ្មផ្សេងផ្សេងបាទមើលទៅអ្នកទាំងអស់គ្នាដូចជាគ្មានអីអស្ចារ្យទេថាកាប់ថ្មប៉ុណ្ណឹងឲ្យអ្នកគ្នាមើលបន្ទាប់ពីកាប់ថ្មបានប្រហែលគួរសមហើយខ្ញុំក៏ផលិតជារបស់ថ្មមួយចំនួនទៀតបន្ទាប់ពីបាន pickaxe ថ្មហើយយើងនឹងកាប់ថ្មបន្តទៀតខ្ញុំគិតថាថ្មប៉ុណ្ណឹងវាគ្រប់គ្រាន់ហើយតោះយើងត្រឡប់ទៅវិញត្រឡប់ទៅវិញអីតោះយើងបន្តដំណើរទៅមុខទៀតឃើញឈើទៅនេះវាតំណងយើងក៏កាប់ឈើទៀតសិនតោះយើងឆាប់ទៅលឿនពីអ្នកដើរគោលដៅរបស់យើងខ្ញុំចង់ធ្វើផ្ទះមួយអញ្ចឹងណាបងប្អូនមិនរហូតចេញផ្លូវចេញអត់ឃើញខ្ញុំចង់ធ្វើផ្ទះមួយនៅក្បែរអ្នកភូមិសម្រាប់បានគ្នាឥឡូវមានតែកាប់ឈើទេដើម្បីយកឈើហ្នឹងទុកធ្វើផ្ទះក្បែរអ្នកភូមិរបស់យើងឃើញជ្រូកមួយទៀតយើងក៏បានសម្រាប់វាទៅបាត់កមួយទៀតហើយតោះយើងដាក់ទៅដើម្បីផលិតជាដុំឈើឲ្យវាបានច្រើនគួរសមបន្ទាប់ពីបានដុំឈើរឿងគួរសមហើយយើងក៏បន្តដំណើរទៅមុខទៀតហើយមិនធ្វើអីទេអូជ្រូកកាប់ស្រាប់ម្នាក់ទៀតមិនមកក្បាលទៀត Oh my god អែមែនតើតែប៉ាត់ហ៊ានលេងដំបងវាហោហាក់តិចហើយអូកូនជ្រូកនេះ cute មែន wow oh it's so cute pig តាយើងធ្វើអីទេបន្តដំណើរទៅមុខទៀតយើង Let's go let's go ទៅណាយើងត្រូវតែដើររកអ្នកភូមិដើម្បីធ្វើផ្ទះចិត្តហ្នឹងចឹងណាបងប្អូនអូចុះហែលទឹកអូហែលទឹកបានទៀតវ៉ាវឡូនេះអូអែមអូ wow so cute oh my god អែមមែនតើបាទបងប្អូនទាំងអស់គ្នាមើលទៅអូថ្មទៅនេះច្រើនអ្នកតោះកាត់មួយទៀតប្រោយចា បន្ទាប់ពីកាត់ថ្មនិងរ៉ែបានគួរសមហើយខ្ញុំក៏សម្រេចចិត្តហក់ចូលក្នុងទឹករួចបន្តដំណើរទៅមុខហើយដំណើររបស់យើងគឺមិនថយក្រោយទៀតទេតែយើង let's go ទៅមុខរហូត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 អូស្អីគេហ្នឹងអ្នកគ្នាតាមពិតអា game Minecraft ហ្នឹងណាបើយើងអត់មានខែដីទេ zombie មកហ្នឹងសម្រាប់យើងបានអញ្ចឹងយើងងាប់ម្ដងទៀតអូអូអូវ៉ូវ៉ូវ៉ូអូនោះជាមអឺជាម Oh my God. អូវ៉ាវបានអូអរគុណណាឆ្កែហ្នឹងហើយបានអូអូខាំទៀតហើយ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 បានបានហូមវាមកទុកធ្វើខែដើម្បីទុកដេកអរគុណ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 ម៉ែអរគុណឆ្កែទៀតអូតែមិញខ្ញុំដូចឃើញជាមតំណឹងមកក្បាលទៀតបាត់ទៅណាបាត់ហើយមិនជាម spawn តែ2 2ចឹងអត់ spawn 3អាហ្នឹងហើយអូខេវ៉ាខេមែនខេអូហាមែនផងទៅវិញស្មានតែខេមិញអូជីកមួយទៀតមកអាបានតែមួយហ្នឹងអឺស្មានដល់កស្មានដល់កអាមិញមិនដូចចង់យកមកធ្វើម៉េចទេ OK អ្នកនរគ្នាមិញហ្នឹងដោយសារតែវារៀងយូរដែរចឹងទៅខ្ញុំដាក់គុណឲ្យខ្ញុំគ្នាមើលទៅស្ឲ្យវារៀងលឿនដែរចឹងណាហើយដោយសារតែកន្លែងហ្នឹងខ្ញុំរៀងចូលដោយសារតែកន្លែងហ្នឹងវាមេឃយប់ហើយខ្ញុំក៏នៅក្នុងហ្នឹងដើម្បីសម្រាកសិនទៅយ៉ា OK អ្នកនរគ្នាឥឡូវយើងចាំមើលមើលតើមេឃវាភ្លឺឬក៏មិនភ្លឺអោះយើងចាប់ផ្ដើមមើលភ្លឺអត់ភ្លឺអត់ឬក៏អត់អីទេមិនមកអូយោភ្លឺហើយអ្នកគ្នាភ្លឺហើយតែយើងគោលដៅរបស់យើងគឺចង់ទៅរករ៉ែដែកអីទៀតហ៎នោះអូឃើញជាមកកាប់កាប់កាប់ហេមកមកឥឡូវយើងដើររក cave ដើម្បីចូលទៅដើម្បីឃើញរ៉ែដែកដើម្បីទុកធ្វើចឹងណាណាគ្នាអូទូគៀងទូរស័ព្ទសុំទោសអ្នកគ្នាសម្រាប់ទូរស័ព្ទខ្ញុំវារៀងសេរីអន់តិចហើយចឹងទៅវាគៀងចឹងហើយ OK ដាក់ថចដាក់ទៀនដាក់ទៀនមកកុំដាក់ទៀនមកឲ្យវាភ្លឺអូអូអូកន្លែងនេះទឹកហ្នឹងអូចាប់បាត់ហើយធ្វើម៉េចហើយនេះអូដើរតាមនេះទឹកតិចទៅ OK យើងមានតែដើររករ៉ែទេឃើញលោកកន្លែងហ្នឹងវាមានរ៉ែអញ្ចឹងទៅទើបខ្ញុំសម្រេចថាមកកន្លែងហ្នឹងទៅឃើញលោកឃើញរ៉ែអញ្ចឹងណា OK បាទមើលមើលមានរ៉ែអត់អើយងឹតអស់ហើយមានតែប៉ុណ្្នឹងទេដឹង What អត់មានទេអស់ហ่ะអូយចាំបាត់ហើយចាំហើយមើលទៅមានអត់អឺអត់មានផងអឺសាំបរោយកុំឲ្យខាតណោះយើងកាត់ធ្យូងមួយទៀតទុកធ្វើបានបទុកដុតអីផ្សេងផ្សេងអញ្ចឹងទៅតោះតមកពីចាំយើងកាប់ធ្យូងកាប់ថ្មអីហើយថាជើងទៅវិញយ៉ាតតតតតត let's go យើងបន្តដំណើររបស់យើងទៅវិញ let's go let's go yo OK នេះសាំហើយវិញអូ skeleton skeleton កាប់អូយេបាញ់យកត្រូវទេអូបាញ់ខុសទៀតចុយហើយចិត្តហ្នឹងឯងបាញ់ខុសទៀតអើយសាំដល់ក skeleton ហ្នឹងកាកមែនតើនៅប៉ុណ្ណឹងឯងបាញ់ខុសទៀតសុំទោសអ្នកគ្នាខ្លាំងមែនតើសម្រាប់សំឡេងរំខានព្រោះអីនៅចិត្តហ្នឹងវាខ្លាំងអញ្ចឹងណាអ្នកទាំងគ្នា OK វាមានសត្វពីហណៈសត្វមន់សត្វទាសត្វឆ្កែអីចឹងទៅនៅចិត្តចិត្តហ្នឹងទេ OK មកយើងកាប់ឈើបន្តទៀតដើម្បីទុកធ្វើផ្ទះរបស់យើងតោះ let's go. បាយយើង let's go។ នេះដូចចំណេញ zombie អមិញហ្នឹងកុំខកពីពួកអញណាតោះយើងបន្តដំណើរទៅមុខទៀតអត់មានធ្វើអីច្រើនទេយើងឃើញនេះកាប់ហ្នឹងឃើញនេះកាប់ហ្នឹងឃើញចំណងកាប់មកអត់ខ្វល់ទេយ៉ាមើលមើលអូខេវអូហេវយើងខេវអែមហើយតោះឥឡូវយើងផលិត pickaxe មួយទៀតមកផលិតស្អីគេនេះចង្ក្រានឥឡូវយើងដាក់ទឹកសាច់ហើយទៅមកចាំយើងផលិតជាមួយនឹង pickaxe ថ្មីព្រោះអី pickaxe យើងចិត្តបាក់អីនេះយ៉ាមក oh my god ខេវធំ អូ my god ហើយយើងក៏ចិត្តអស់អាម៉ាណាទៀតឥឡូវចាំយើងញ៉ាំចាំដុតសាច់ហើយសិនចាំយើងធ្វើអីទៀតហើយមានដើរលេងលេងសិនណាយ៉ាដើរលេងលេងមើលឃើញលោកឃើញអីផ្សេងផ្សេងនោះជាមដេញតាន់ហ៊ានណាចាំបានអីសិនចាំទៅវើយងាប់បាត់ឡើយតែចោះទៅអត់ធៀមអីឲ្យហើយហ្នឹងងាប់មកតោះយើងអូបានហើយតោះតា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 ញ៉ាំសាច់អូយឆ្ងាញ់ណាស់នេះអើយឆ្ងាញ់ណាស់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 អូយធ្លាក់បាត់ឡើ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 យញ៉ាំផ្លាស្ទិកអីហើយមកទុកធ្វើ torch ដើម្បីបំភ្លឺផ្លូវពួកអីយើងខ្វះ torch ចឹងណាយ៉ាអែមខ្លាំងមែនទែនបាទហ្នឹងហើយយើងដាក់ទៅបាទដាក់អ៊ុយឲ្យច្រើនទៅយើងមិនបានដាក់ប៉ុណ្ណឹងទៅOK ដាក់ដាក់ដាក់ទៅដាក់ទៅមាន torch oh my god តោះផលិត pickaxe យើងធ្វើការផលិត pickaxe មួយទៀតដើម្បីស្រួលចុះទៅmine OK ទៀតអូអត់អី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 អត់មានសំបីហ្នឹងណាអីមានណាអូឆ្លាតទេនេះអត់មានទេដឹងអត់មានទេដឹងមើលចុះមើលអត់មានទៅលោកអត់មានទេលោកអូសំបី what the heck កាប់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 អូ skeleton ទៀត what the fuck? អត់កើតទេអត់កើតទេអត់កើតទេអញ្ចឹងអីបាញ់ពួកយើងងាប់ឡើយអើយសានដល់កហើយនេះអើយតោះឥឡូវចាំយើងត្រៀមអាវុធឲ្យហើយហើយឥឡូវខ្ញុំត្រៀមហើយហើយវាយត្រៀមទៅងាប់ទៅតាមប៉ាទៅខ្ញុំចេញមិញហ្នឹងខ្ញុំដាក់ mod ដើម្បីបំភ្លឺ cave អញ្ចឹងណាព្រោះអីបើយើងអត់មាន mod មកជំនួយទេយើងអាចនឹងងាប់ក៏បានងាប់មើលបើសំបីយើងខំមកនោះអា skeleton ណា oh my god វាឃើញយ៉ាងម៉េចខ្ញុំដូចឃើញ creeper ទៀតសំខាន់ថាវាមកយើងអត់ឃើញចូលបាទយ៉ាអូមើលយើងអត់ឃើញទេនោះអា zombie វាឃើញយើងហើយអូមិនមកហើយមើលទៅអូយយោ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 អូ creeper តតតកាប់កាប់វាកាប់វាកាប់វាចាំកាប់វាអូវាឆេះភ្លើងអូវ៉ាកាប់កាប់កាប់អូងាប់បាត់អូយស៊ីបាត់ហើយអូខ្ញុំខ្លាំងមែនតើអ្នកទាំងអស់គ្នាខ្លាំងមែនតើតើយើងកាប់រ៉ៃលឿនរ៉ៃដៃដៃដៃផងកាប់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 លឿនវាមកហើយវាមកហើយវាមកហើយលឿនលឿនលឿនអើយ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 វាមកកាប់ខ្ញុំងាប់ហើយតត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 តអូនេះរ៉ៃមួយទៀតទៀត3បងប្អូនទាំងអស់គ្នាបាទ Oh my god តយើងដល់ទីមើលមានអត់មានទេអូមានទៀតមានទៀតខំថា creeper និង skeleton វាអត់មកវាក្រោយចុះខំថាអញ្ចឹងយ៉ា Oh my god oh my god លឿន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 តិចខ្ញុំងាប់បាត់ឡើយអា skeleton ហ្នឹងមិនបានទេមកក្រោយវាឈឺណាស់ហើយយើងទៅវិញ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 អើយជាប់ស៊ីណាតោះយើងទៅវិញទៅវិញបញ្ញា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 ពួកវាបាញ់យើងងាប់ចេញមកហើយយើង so let's go and let's go តោះយើងទៅវិញទៅដូចមេឃយប់អ្នកទាំងអស់គ្នានេះនោះដូចមេឃយប់មេឃយប់អីហ្នឹងតោះយើងទៅដល់ទីយើងកុំខ្វល់អើយសាមែនអូមែនបងតែប៉ាត់ងឹតសោះអ្នកខ្ញុំគេអឺបាត់ផ្លូវចេញណាអូណាផ្លូវយើងមិញ អឺវែងប្រយវែងប្រយដល់អញ្ចឹងឯងវែងប្រយអេ what the អូ creeper មកទៀតអឺមកទៀតអូ what the heck? អូយមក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 អើយអើយសំដល់កណាប៊ីងាប់ប៊ីរស់ទៀតណាអើយសំដល់កឥឡូវចាំខ្ញុំចេញទៅក្រៅមកចាំដើររកផ្លូវចេញមកអ្នកគ្នា OK អ្នកនរគ្នាឥឡូវខ្ញុំបានចេញមកក្រៅវិញហើយអូយប៊ីងាប់ទៀតហ្នឹងមិញឥឡូវយើងក៏ដាក់ដុតរ៉ែបន្តិចតួចដែរហ្នឹងមិញហ្នឹងប៊ីងាប់ទៀតហ្នឹងមិញអ្នកគ្នាសាណាកយើងបានទេបានសាច់ដើម្បីឲ្យវាឡើងឈាមមកយើងតែអញ្ចឹងទេយើងធ្លាក់ម្ដងទៀតមកបាទឥឡូវយើងផលិតដាវមួយមកទុកការពីខ្លួនហើយជាមួយនឹង shield យ៉ាមើលបានបាទអូសង្ហាខ្លាំងមែនទែនហីនេះបាន shield មកអូ my god សង្ហាមែនគាត់ណាគេហ្នឹងអូជឿទៅបាទជឿទៅមែនទែនបាទអូអែមទៀតអែមទៀតយ៉ាឥឡូវយើងដាក់ដុតត្រែមកបាទអើយអាហ្នឹងចាំយកទៀតបានរ៉ែ5ហើយតោះយើង OK អ្នកទាំងអស់គ្នារ៉ែយើងឥឡូវគ្រប់ចំនួននេះតោះឥឡូវយើងបោះពណ៌អត់ប្រយោជន៍អីចោលអស់សិនទៅបាទយើងកុំខ្វល់យើងបោះប្រយោជន៍ហើយទៅមកអាមានប្រយោជន៍យើងទុកវិញអែម៉ាត់អែម៉ាត់តែមកយើងផលិតដុំឈើទៀតមកបាទតែប៉ុណ្្នឹងមកអូអែម៉ាត់អែម៉ាត់ឆ្លាតបាត់ប៉ុណ្្នឹងមកឆ្លាតបាត់ OK បានរបស់របរហើយតោះយើងបន្តដំណើរទៅមុខទៀត OK អូស្បែកជាមគេសម្រាប់ OK ដើរចូលតិចមើលមានអីគេទៀតតិចអត់មានអីផងយេវាអត់មានអីផងហ្នឹងអ្នកទាំងអស់គ្នាអើយមានអីអូយកន្លែងនេះអូ creeper, what the heck? ហើយ creeper ទៀតនេះដាក់ចាំមកពីផ្ទុះយើងអត់ស្អីឈើហើយដាក់ចាំមួយទៀតមកអានេះក៏ផ្ទុះយើងអត់ស្អីឈើដែរអូឆ្លាតឆ្លាតឆ្លាតតោះឃើញទៅនឹងយើងកាប់មកបាទយ៉ាបើយើងដាក់ shield បើយើងទៅវាខូចអាចនឹងបាក់ shield អញ្ចឹងណាមើលមានអីទៀតណាកន្លែងហ្នឹងនេះអស់ហើយគាត់អស់នៅអើយអត់បានហើយតោះយើងបន្តដំណើររបស់យើងទៅមុខទៀតយ៉ាអឺដោយសារតែកន្លែងហ្នឹងយើងឃើញខ្សាច់វាតំណងក៏សម្រេចចិត្ត OK ហ្នឹងហើយបើពីបានខ្សាច់គ្រប់ចំនួនហើយតោះយើងបន្តដំណើរទៅមុខទៀត OK យេអូកន្លែងនេះខ្ញុំចូលមកតិចទៅដូចជាគ្មានស្អីផងក្នុងទឹកកន្លែងអូស្អីនឹងតំណងម៉េចជួយអូអូ what the fuck? អឺមិនមិនមិនអាហ្នឹងស្រូបចឹងអាហ្នឹងស្រូបហើយអាហ្នឹងវាជួយឲ្យយើងអត់អីទេវាជួយឲ្យយើងដកដង្ហើមក្នុងទឹកបានតែវាអស់ឈាមយើងមិនចឹងអ្នកទាំងជួយប្រាប់ផងណាកន្លែងហ្នឹងខ្ញុំអត់យល់អឺតោះកុំខ្វល់ពីអាហ្នឹងទៀតយើងបន្តដំណើរទៅមុខព្រោះដំណើររបស់យើងគឺនៅវែងឆ្ងាយណាស់បាទ Oh my god យើង let's go, let's go, let's go តោះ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 កាប់ឈើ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  អូអូមានខ្មោចទឹកទៀតជួយលយមែនចង់ចង់សាកមែនចង់សាកមែនបងចង់សាកមែននេះនេះអូវាយឈឺនេះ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 ចេះស្អីចេះស្អីនេះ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 អូងាប់បាត់ហើយផុយណាផុយអាកាអូយីប៊ីដាច់ទាំងក្នុងទឹកទៀតអើយ។ ប៊ីងាប់មិញ Oh my God. Let's go បន្តដំណើរទៅមុខទៀត Okay ថាយើងបន្តដំណើរទៅមុខទៀត Okay កន្លែងហ្នឹងខ្ញុំ play record ចឹងអ្នកគ្នាមើលទៅកន្លែងហ្នឹងខ្ញុំរកអីបានអាវុធ diamond ទៅជា diamond អីបានអីតែខ្ញុំ play record ឥឡូវមានម៉េចយើងមកដល់តំបន់ឈើពណ៌ខ្មៅអញ្ចឹងឯអ្នកគ្នាឈើពណ៌ខ្មៅ Okay មើលទៅបាទ Okay អូ creeper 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 អូអូគីគីវ៉ាវអូយើងមានឆ្អឹងដែរតានេះនេះ What ថែមមួយបានជុំសំណាងម៉េះ Oh my God. Okay តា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 យើងតាយើងអឺឈប់យើងយើងកាប់ឈើមួយចំនួនសិនកាប់ឈើមួយចំនួនទុកទុកទុកដើម្បីធ្វើផ្ទះអញ្ចឹងណាអីអាឈើហ្នឹងគេថាយកធ្វើផ្ទះក៏ល្អដែរណាវាយកឈើផ្ទះទៅក៏វាមើលទៅស្អាតដែរយ៉ា Okay ហ្នឹងហើយ Oh my God តោះយើងកាប់ឈើបន្តិចទៀតទៅដើម្បីឲ្យវាបានច្រើនទៅដើម្បីយើងទុកអាហ្នឹងមកយកធ្វើតុបតែងផ្ទះលបងអីហ្នឹងក៏វាស្អាតដែរតែមានចាំមើលបន្តទៀតឆ្លើយថាខ្ញុំធ្វើផ្ទះស្អាតឬក៏មិនស្អាត Okay ហ្នឹងហើយតើយើងតោះមកកូនគីគីមកកូនគីគីមកមកតាមកដើរតាមខ្ញុំមក Okay អាកូនគីគីហ្នឹងវាស្ដាប់បង្គាប់ខ្ញុំមកអែមខ្លាំងមែនទែនមកអឺដើររកអ្នកភូមិបេសកកម្មយើងគឺដើររកអ្នកភូមិដើម្បីធ្វើផ្ទះជិតហ្នឹងយេ Okay អ្នកគ្នាពេលខ្ញុំដើរមកមិញហ្នឹងផុតអាទឹកនោះផុតទឹកយើងដើរមកមិញហ្នឹងខ្ញុំស្រាប់តែឃើញអ្នកភូមិអូចៃដន្យមែនទែន Okay ពូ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 ធ្វើអីគេហ្នឹងហើយភ្លេចមើលគាត់ធ្វើកសិកម្មអឺឥឡូវយើងបានមកដល់តំបន់វាមានអ្នកភូមិហើយដូចនិយាយដូចខ្ញុំនិយាយតាំងពីក្បាលវីដេអូអញ្ចឹងថាខ្ញុំនឹងដើរអ្នកភូមិដើម្បីធ្វើផ្ទះចិត្តហ្នឹងយ៉ាឥឡូវបេសកកម្មយើងគឺជោគជ័យហើយបាទគឺយើងធ្វើផ្ទះជាអ្នកភូមិ Oh my God. Oh my God. អូពិតជា lucky ពិតជាសំណាងខ្លាំងមែនតើអូពូសំសុកភូមិគាត់នឹងកាចខ្លាំងមែនតើតែប៉ះគាត់មកដៃគាត់វាយយើងហ្មងហេតោះកាត់ឈើជំរះចេញឲ្យអស់តាយ៉ាមើលឲ្យកូនគីគីចឹងមកនេះនេះគេមករួយយ៉ាឲ្យវាអង្គុយហ្នឹងហើយពេលហ្នឹងឯងកូនទុក Okay យើងកាប់ឈើបន្តទៀតដើម្បីជំរះធ្វើជាអ្នកភូមិថ្មីថ្មោងនៅហ្នឹងណាយើងធ្វើជាសទ្ធិហ្មងទៅយើងធ្វើផ្ទះឲ្យធំហ្មងបាទ Oh my God តោះយើងដាក់តិនយើងដាក់ furnace ជាមួយនឹង crafting table ទៅយេយើងយើងបេសកកម្មរបស់យើងគឺចាប់ផ្ដើមនៅបន្តិចទៀតនេះឡើងហើយអូ what សត្វឆ្កែអូ no ណែណែណែមួយទៀតមួយទៀតស្គាល់តែមួយបានដូចមុនចុះអូបានមួយទៀតហើយអ្នកគ្នាមួយបានទៀតហើយ Oh my God ណោះដាក់ឲ្យវាមកអង្គុយចិត្តគ្នាមកបាទ Oh my God, damn ឡូវខ្លាំងមែនទេឡូវខ្លាំងមែនទេតាតាតាឥឡូវយើងមើលប្លង់មើលអីទៅបាទសំណុកធ្វើផ្ទះនេះអើយមើលប្លង់មើលអីតារៀបចំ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 ធ្វើផ្ទះយើងរៀបចំធ្វើផ្ទះតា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  Let's go, let's go រៀបចំធ្វើផ្ទះរៀបចំធ្វើផ្ទះតា Okay យើងមើលទៅបាទ Okay តា1 2 3 4 5 Okay មិនដែរ Okay ដាក់ប្លុកអូដាក់អត់ដល់តោះយើងជឿទៅក្រោមវិញទៅក្រោមវិញ Okay ហ្នឹងហើយដោយសារតែកន្លែងហ្នឹងវាយឺតពេកតោះ Let's go. ។